ឯកឧត្តមហុកពេជ្រហោះបានកិច្ចប្រជុំក្រុមការងារបណ្ដាញផ្សព្វផ្សាយសង្គមនិងអ្នកណែនាំពាក្យរបស់រដ្ឋបាលខេត្តត្បូងឃ្មុំនៅថ្ងៃទី16ខែមករាឆ្នាំ2024ឯកឧត្តមហុកពេជ្រហោះអភិបាលរងនៃគណៈអភិបាលខេត្តជាប្រធានក្រុមការងារបណ្ដាញផ្សព្វផ្សាយសង្គមខេត្តនិងជាប្រធានអ្នកណែនាំពាក្យរបស់រដ្ឋបាលខេត្តត្បូងឃ្មុំ ប <old> so, ានអញ្ជើញជាអធិបតីភាពបើកិច្ចប្រជុំក្រុមការងារបណ្ដាញផ្សព្វផ្សាយសង្គមនិងអ្នកណែនាំពីរបស់រដ្ឋាភិបាលខេត្តត្បូងឃ្មុំនៅសាលប្រជុំខໍសាលាខេត្តត្បូងឃ្មុំក្នុងកិច្ចប្រជុំនោះមានការចូលរួមពីស umn ាក់អាយដមសស៊ីណាទីប្រឹក្សាក្រសួងព័ត៌មាននិងជាប្រធានមន្ទីរព័ត៌មានខេត្តត្បូងឃ្មុំលោកនាយករងរដ្ឋបាលសាលាខេត្តនាយកទីចាត់ការគ្រប់គ្រងធនធានមនុស្សសាលាខេត្តតំណាងសំណងការនគរបាលខេត្តបញ្ជាការដ្ឋានកងរាជអាវុធហັດខេត្ត មជ្ឈការដ្ឋានតំបន់ប្រតិបត្តិការសឹករងត្បូងឃុំតំណាងមន្ត្រីអង្គភិបជុំវិញខេត្តអញ្ញាធរក្រុងស្រុកទាំង7និងអ្នកពពកពាន់ជាច្រើនរូបលោកហៀងសុភីនាយកទីចាត់ការគ្រប់គ្រងធនធានមនុស្សសាឡាខេត្តបានបានសេចក្តីសម្រេចស្ដីពីការបង្កើតក្រមការងារបណ្ដាញផ្សព្វផ្សាយសង្គមនិងអ្នកនាំពីរបស់រដ្ឋាភិបខេត្តត្បូងឃុំសមាសភាពនិងតួនាទីនិងរចនាសម្ព័ន្ធរបស់ក្រមការងារមានប្រសាសនីឱកាសនោះអាយដងហុកពេជ្រហោះអភិបាលរងខេត្តបានលើកឡើងថា ដល់យោងតាមការចាំបាច់របស់រដ្ឋបាលខេត្តត្បូងឃ្មុំបានបង្កើតក្រមការងារបណ្ដាញផ្សព្វផ្សាយសង្គមនិងជាអ្នកណែនាំពីរបស់រដ្ឋបាលខេត្តដ៏ចងក្រងក្រមការងារនេះតាមបទតាមមុនទីអង្គភិបក្រុងស្រុកជាស្នងការធិការដើម្បីប្រមូលផ្ដុំនូវប្រភពព័ត៌មានក្នុងការឆ្លើយតបបងការតុបស្កាត់បនសាបរំលត់របព័ត៌មានអវិជ្ជមានទាំងឡាយពិសេសព័ត៌មានខ្លាញ់ៗឲ្យបានលឿនរហ័សមានទំនួននិងមានប្រសិទ្ធភាព ឯកឧត្តមអភិបាលរងខេត្តបានបន្តថាក្រៅពីនេះសមាជិកក្រុមការងារត្រូវប្រមូលឯកសារចងក្រងជាខ្លុំផ្សាររូបភាពវីដេអូ នៅចំណុចខ្លាំងតាមវិស័យជំនាញរៀងខ្លួនដើម្បីយកទៅផ្សព្វផ្សាយឲ្យមហាជនបានដឹងនៃការខិតខំប្រឹងប្រែងក្នុងការអភិវឌ្ឍនានាដែលជាພາវិជ្ជមានសម្រាប់រដ្ឋបាលខេត្តបឹងខំមុំទាំងមូលអាយឧត្តមប្រធានក្រុមការងារបណ្ដាញផ្សព្វផ្សាយសង្គមខេត្តបន្ទាយមានជ័យការងារនេះទាមទារឲ្យគ្រប់សមាជិកពាកព័ន្ធត្រូវមានភាពមជ្ឈការតម្នួខខត្រូវខ្ពស់និងសហការអនុវត្តទូនីតិភារកិច្ចឲ្យបានល្អប្រសើរតាមរយៈការតាមដាននិងវិដំឡាយសភាពការជាស្ដែងដើម្បីឆ្លើយតបនឹងការដាក់ចេញនូវវិធានការបង្ការ តុបស្កាត់ចម្ពោះជួនឱកាសនិយមដែលបង្កអសន្តិសុខដល់សង្គមអាយដាមហុកពេជ្រហោះប្រធានអ្នកនំពីរបស់រដ្ឋបាលខេត្តគូបញ្ចាក់ថាក្រមការងារដែលទទួលលើការតាមដានរកការខមមិនពីអវិជ្ជាមននានានៅលើ Facebook Page សម្តេចបវរធិបតីហ៊ុនម៉ាណែតបេប៉ន់ក្នុងខេត្តត្បូងឃ្មុំបន្តការយកចិត្តទុកដាក់ឲ្យបានខ្ពស់និងសូមបំផាមការតាមដាន Page អាយដាមបណ្ឌិតជីមចាន់សោភ័ណអភិបាលខេត្តក៏ដូចជា Page ថ្នាក់ដឹកនាំនានា ជាចុងក្រោយអាយដាមហុកពេជ្រហោះអភិបាលរងខេត្តក៏ស្នើសុំឲ្យសមាជិកក្រមការងារទាំងអស់រ່ວມទៅបានប្រភពប៉ដាមីនអវិជ្ជមានទាំងឡាយនៅលើបណ្ដាញផ្សព្វផ្សាយសង្គមនានាសូមរីកាចូលមកគ្រប់ Telegram ដែលបានចងក្រងរួចដើម្បីពិនិត្យពិភាក្សាគ្នាស្វែងរកប្រភពនិងរកដំណោះស្រាយដើម្បីឆ្លើយតបបន្សាបនិងរំលត់ឲ្យបានលឿននឹងតាន់ពេលវេលាគຸນលឺនៃប្រព័ន្ធអាហារសុខភាពល្អ កាត់បន្ធយការតូតូទៀនចិត្តប្រៃនិងចិត្តផ្អែមកាត់បន្ធយការតូតូទៀនខ្លាញ់និងប្រេងត្រូវតូតូទៀនអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវតូតូទៀនទឹកស្អាតឲ្យបានគ្រប់គ្រាន់ផល្លិតដ ாய் វិសុខនឹងទរទូចិត្តខិតត្បូងខ្មុំ